Kelako Bongkol Khieu Suje Didi Se Kelako Bongkol Krohom Dan Meng Tong Rao Tung Tung. Wow, terima kasih kepada Kelako Bongkol Khieu Suje Didi. Hello, my name is Kelawa. Mr. I'm a Mi 27 YouTube channel. Yang ini video yang saya like pada. จักรมเตรียมปรงเปรียบประกวดคุณขมายมาไฟแคมโมเดียกูไปใช้อันตรายเจ็ดตีปีตึกตีมุยรามวันจากนี้สุสวัสดิ์กรรมการการประกวดเชิญบรรดาเตี้ยกูไปใช้ตีปีการประกวดรูปยังกะลาโกกัมพูชีชมวยนังกะลาโกจากมีกันมาปฏิหัตในกัมพูชีจากนั้นเดริ่งคุณขมายและไม่ลืมครูบงวัดกันลงมาตินกับตลาดมาเชิงปิศาระบะลงแซนดาดีชมวยนรกฉลามซอกจะพญารุกเพียบนี่จูนตะกันจับพวกไม้บงโปนอคันนี้บงได้กับตลาดมาเชิงโดยเตยโดยเมาดาวโชว์เงาะมวยโซเชดีดีจะหัดชมวยนรกโซมายอดาวโชว์กวักเชิงกระมวยปีกะละกะบงกุลกระห้องดันเมงตงกระปูกระปอจะเรียกคะแนนเต็กเมงตงกับตลาดมาเชิงโซเชดีดีดาวโชว์แถบตบมวยตบปีกัดตลาดมาเชิงเตี้ยปีโซเชดีดีกัดซองตะเวงปีแดนเมงตงแดนเมงตงกัดตลาดมาเชิงเตี้ยซะมาไปคลับคนขมายแดนสมัดจากเคยท้าซะคลับนี้ก็เสด็จทำไมใจบรรทัดก็สู้สู้เหมือนเดิมสังคมแต่หัดมันรบเจ้าครูนะจากครูสู้นะดาวโชว์เชียร์บรรทัดเตี้ยเมงตงแดนเมงตงอตอนจังเด็ดเมงตงกว่าเชิงโซเชดีดีบังมวยบังปีไปแดนเมงตงจุดมุ่งเจงเซดาเตอร์มาส์กัดกวางกราวมวยปีแดนเมงตงจากกวางกราวมวยตัวเองปีโซเชดีดีไปมวยไปปีจะรอลูกชวงกวางเชิงกราวมวยปีโซเชดีดีกับตลาดเลอมวยปีดีดีปอกกระดับได้ปีดีดีไว้ชวงไว้สนามปีดีดีโซเชดีดีให้กับกวางตัวเองไปปานกระดับได้ปีกันละก็ไว้ขึ้นเมงรอก็ไปกระดับเยื่อปัดปีศาจบนดองเลยเต้มันตายไวรอมันเต้นว่าให้เชื่อมันกำลังชัดปีกรุดเดได้มาตื้อมันตอบชี้ยมได้โชว์เชื่อมันตอบเตี้ยกว่าเชิงกราวกับเชิงกราวมวยเตี้ยได้โชว์หยาบมวยหยาบปีไปกันนับได้สนั่งกระบี่โชว์ปุ่นตะกระปะโดยเจดีดีดูบองไปจันทร์ซองตะวันไปซูเจป่ามวยป่าปีดูบองไปจันทร์ได้โชว์ปีกันละก็ไว้ก็เมงกันละก็คนขมายดูบองยังจักรองเนื้อข้าวปอกระห้องเมียนกระหม่าขมายรุมเล็กได้ชมว่าจำมาไฟเคมบูเรียนังกุนกมาย This is กุนกมาย original from Cambodia ดาวโชว์กว่าเชิงมาเชิงเทียดปอกปูตักมวยปีดีดีปอกรุ่นแต่เชิงไหวได้ไอ้ย้อยจอยจะดาวโชว์เชียร์มันต่อเทียดจะแบลงตะวันไปซูใจกับปีดันเมงตงเมงตงในตาบรรทบชี้เยี่ยมดาวโชว์หยาบมวยหยาบปีกุมตอนกันชโรจับจังหวะไอ้บ้านดาวโชว์เชียร์มันต่อเทียดจับเชิงโชว์กว่าเชิงมวยกัดตลาดมาเชิงปีกันละก็ซูเชดีดีบงกุลคิวดาวโชว์หยาบมวยหยาบปีกว่ามาเชิงเตี้ยปีกระก็บงกลกระห้องชี้เยี่ยมลูกปีกราวปันแต่ตั้งแต่ครูนายไต่เลยมาเซียนโชว์อันนั้นแค่ให้ดาวไว้ชนะแต่แมนคลาเก้ดาวโชว์เชื่อมันต่อเตี้ยตัดมาเชิงจับตัดรัดฮะบาสวากุมการการเมืองมาไฟแคมเบรียจีมันต่อได้ตัวบานกาอุปถัมภ์ทุ่มแบบปีแคมเบรียบีรูปเพียบยืดสำหรับการประกวดกูมันจะเป็นอันตรจิตแบบนี้อ่ะตอนมาจึงกันว่าโซเจดีดีมาจึงเวนได้เวนนะบ้านเนี่ยเชนสนามบ้านตอดมวยเทียดลูกเชนสนามใบขังเลือสำหรับการประกวดวิ่งในตั้งปีใบตักแต่ปนอบ้านกูมัตเตียบอนตราจิตบ้านมวยได้หรือเปล่าบ้านเมนตงอะไรนี่จังดอยทำได้บ้านเนื้อตึกจริงเก่าสักกันเอาคุณขมายมาไฟเคมโมเดียกูไปใช้อันตรายเจ็ดตีปีตึกตีปีรานทูจากนี้สังสวรรค์กรรมการการประกวดกูไปใช้ตีปีตักปีจากไอ้โย้ยกันไรนี่คือทางแรงมาชงังแต่มาลองกงเซอร์เดนชิยมมาต่อดาวโจกัดปานมาเชิงเตี้ยปีกันละก็บังกลกับฮอมแดนเมงตงแดนเมงตงจับประดามกากายซูเจนดีๆก็กระดังเลือดตะเชียได้กว่าช้ำกันไรชงจับบรรทบชี้ยิ้มนะโจ้ลงอย่างกระดาษได้เช่นเดียบัญชีการประกวดลงเบอร์สำคัญกับตลาดมาเชิงปีแดนเมงตงเมงตงในใจบรรทบได้โจ้
ចាំមៀតតូចចិត្តធំដូចវិគីអញ្ចឹងណាតែខ្ញុំធំទាំងមៀតទៀតតែដល់ចូលជឿបន្តទៀតចៅរំដាស់ជើងនេះលឺសូរតប្លាច់ពីកលកតដែនមិញតង់ទៅកាន់ ZJDD គាត់ជើងក្រោមដើរទាត់ក្រោមដូចគ្នាលោកឯងក្រៅកំពុងតែសម្លឹងសម្លក់សិនហើយដើរចូលជឿបន្តទៀតពីកលកតដែនមិញតង់ចាំមិនដើរចូលប៉ុន្តែថយទាត់លុយមែនតើចាឆ្លាប់ចាបោះកណ្ដាប់ដៃមួយតែកិច្ចតាន់ពី ZJ ដៃលះមែនតើ ZJ ញាក់មួយញាក់ពីរដើរចូលគូនេះជួចិត្តសំណំចាឡោអស់តោះដាវចូលជាបន្តទៀតកាត់តឡាច់មកជើងពីកន្លែងកោសើជ័យឌីឌីដាវចូលពីមេងតុងតែមេងតុងឆ្វេងស្ដាំអោកកោជាប់រឹងចេញមួយទៀតពីមេងតុងកាន់តែកាច់មិនធម្មតាដាវចូលមួយពីរមួយពីរបោះកណ្ដាប់ដៃចូលកណ្ដាប់ដៃរបស់សើជ័យឌីឌីវិញនៅតែបន្តព្យាយាមដាវចូលពីកន្លែងកោតែមេងតុងតែមេងតុងទាត់បានពីរជើងសើជ័យហាក់បីដូចជាឈឺហើយនឹងខឹងហើយក៏បន្តដាវទាត់ទៅវិញទាត់កាត់ក្រោមមួយទៀតចៅអរគុណបងប្អូនសម្រាប់ការចំណាយពេលទស្សនាបដាល់កូនខ្មែរពេញសិតយោទៀតហើយជាពិសេសបងប្អូនតាមរយៈការ Live ចាចូលរួមគាំទ្រកូនខ្មែរទាំងអស់គ្នាកីឡារស់ក្រោមសន្តិភាពចាកុំភ្លេចគាំទ្រកីឡាជាតិយើងនៅសល់តែ2ថ្ងៃទៀតទេបងប្អូនដាក់ចូលទាត់កាត់ក្រោមមួយជ្រុំជើងសេះដាក់ចូលជាបន្តទៀតបេះឆ្វេងមួយបេះមួយទៀតនៅតែបន្តទាត់ក្រោមពីកីឡាករឌីឌីដាក់ចូលបេះមួយបេះពីរទាត់ក្រោមទៀតចង្វាក់ល្អដល់លបឿនរហ័សស៊ូមមញាក់សាច់ដាក់ចូលប៉ះពោះទឹកមួយឌីឌីថាដាក់មកទៀតមកកូនបងអត់តន់ឈឺទេប៉ុណ្ណឹងនៅស្ទើរណាស់បន្តដាក់ចូលពីដែនមេងតុងបោះកណ្ដាប់ដៃសអត់ទេចិត្តចាក់ចូលសំណុំមុខឌីឌីអាយតិចតិចថយបច្ចេកទេសពេលវេលាកាន់តែរំកិលនេះគឺទឹកទី2នៃការប្រកួតលក្ខណៈមិត្តភាពដាឈោបោះរន្ទះជើងមួយបោះមួយបោះពីរទាត់ញាក់ទៅញាក់មកចាប់ដើមខ្លាចគ្នាតិចតិចអីលែងសូវហ៊ានចូលលុកមកជើងពីរចាដែនមេងតុងកាប់តឡាច់មកជើងពីរកន្លងបង្គោលគៀវកាប់ទៅកាប់មកបោះកណ្ដាប់ដៃមួយហើយក៏លុកមួយទៀតហើយក៏ធាក់ចេញទប់មួយទាត់កាត់តឡាច់មកជើងទៀតបន្តព្យាយាមដាចូលធាក់ចេញមួយពីរកន្លងបង្គោលក្រហមលុកតែតែមិនចំកោដៅនោះទេនៅតែបន្តព្យាយាមដល់ចូលពេលស៊ូជេអូយចាប់បាត់ទៅហើយកំពុងតែបន្តទៀតដល់ទទួលបានការឧបត្ថម្ភធំបាទពីខេមរៀបៀមកមើលរូបភាពបាទយូរៗនៅក្នុងទឹកទី2មិនបាញ់មិញតាត់មួយជើងរបស់បាមេងតុងនៅវត្តមួយជើងទៀតបាទឆ្វេងស្ដាំវាយខាងលើរបស់ស៊ូជេឌីឌីវិញតាត់បាទស្ដាំមួយបាទអូយបាទជើងវែងៗដៃវែងៗបាទស៊ូជេវែងវិញបាទអាវុធរបស់គេវែងៗបាទនេះបាទលូវាយខាងលើពេញបាទមិញតុងព្យាយាមប្រើដៃច្រើនបាទទឹកពីបាញ់មិញនេះនេះចូលស្ដាំបាទវត្តមួយជើងទៀតអ្នកទឹកចេញក្រៅ second out គុនខ្មែរ Wi-Fi Cambodia គូពិសេសអន្តរជាតិទី2ទឹកទី3 round 3ចាទស្សនកិច្ចប្រកួតជាបន្តគូជក់ចិត្តទី2ទឹកទី3ចាកលាករគុនខ្មែរដែនមិញតុងមកពីចាគុនខ្មែរដែនសមុទ្រជាមួយនៅ The Ring គុនខ្មែរកលាករ ZJDD ចាជាកលាករមីយ៉ាន់ម៉ាតែហាត់នៅព្រះរាជាណាចក្រកម្ពុជាហើយក៏សូមអរគុណមែនទែន The Ring គុនខ្មែរសម្រាប់ការនាំកលាករអន្តរជាតិជាច្រើនចាវឹកហាត់គុនខ្មែរចា Thank you so much ចាឥឡូវទស្សនកិច្ចប្រកួតជាបន្តទៀតចាក់ទៅកាត់មកមិនឲ្យចាញ់សេះច្បងទេកីឡាករដែនមេងតុងល្អអីល្អយ៉ាងនេះជាយមក៏ជ្រោចូលពីកីឡាករវ័យក្មេងរបស់យើងជ្រុំជើងសេះទៅមកញ៉ែទៅញ៉ែមកតាមសំឡេងភ្លេងគុនខ្មែរហើយក៏គោះបានមកជើងក្រោមពី ZJDD បង្គុលគីវបង្គុលក្រហមលាំងទៅវិញកណ្ដាប់ដៃសនៅចិត្តជាយមដើរចូលពីកីឡាករដែនមេងតុងមេងតុងច្រត់ចន្ទរាមាចាប់ផ្ញើរូបភាពនេះទៅកាន់លោកគ្រូសែនរ៉ាឌីក៏ដូចជាឆ្លាមសផងដែរកាន់ឮថាក្លឹបនឹងសម្បូរគ្រឿងសមុទ្រចាប់ទាត់គោះមកជើងអីចំតឡោកឯអត់ជើធ្វើមិនដឹងចាកាប់តឡាច់មកជើងពីកន្លងក៏ចាបោះកណ្ដាប់ដៃហើយក៏បោះទៅវិញជាបន្តទៀតចាលុកឆ្វេងមួយលុកសងទៅវិញគោះក្រោមមួយពីកន្លងក៏បង្គុលក្រហមដែលមេងតុងមេងតុងនៅតែព្យាយាមជ្រុំជើងសេះដាវចូលដាវចូលបេះមួយបេះពីរនៅតែព្យាយាមបន្តដាវចូលដាវចូលពីសំណាក់កន្លងក៏បង្គុលខៀវ ZJDD កន្លងក៏មានម៉ាមានម៉ាឆ្វេងស្ដាំឆ្វេងស្ដាំគោះចាប់ជើងជាប់ចាប់ជាប់ចាប់ជាប់គោះបានមកជើងទៅវិញមិញស្មានតែចេញបុកចង្កងទៅហើយតើចាប់ប៉ុន្តែអត់ឃើញកែង
បបាក់វាយដែរចាសសម្រាប់ដានមីងតុងដោយសារតែគាត់រៀងចលាកពស់បន្តិចតែដូចមេធីមយើងយ៉ាងណាចាមលុកមួយលុកពីរចាលុកវ៉ោចាំមិតដៃបាញ់មីងនេះដាច់ចន្ទុលរបស់សូជេឌីឌីដានមីងតុងឲ្យលយលយយ៉ាងនេះដានមីងតុងដូចកណ្ដាប់ដៃគ្នាដានមីងតុងទៅប្រកួតបាន4ដងទេបងប្អូនចង់គេចឹងតែចូលជាបន្តទៀតលោកពីសូជេឌីឌីចាប់ផ្ដើមខ្លាចអីចាក់ខ្លួនក្មេងមែនប៉ិតប៉ុន្តែគុណិតគុណខ្មែរសតណែតើចូលលោកមួយលោកពីរតើចូលប៉ិតមួយពីរកន្លះក៏ដែរមេងតុងមេងតុងថយតិចតិចបច្ឆ័យគេទេមេងតុងនៅតែព្យាយាមដែរចូលបេះចាឆ្លងមួយពីរដែរមេងតុងចាអាយុតើបតែចាមិនតើបតែទេ20ឆ្នាំហ្នឹងកន្លះហើយមែនតើចូលលោកមួយលោកពីរពីសូជេឌីឌីនៅតែព្យាយាមកោះពីក្រោមពីសំណាក់កន្លះក៏បង្គោលក្រោមលោកទៅលោកមកសូជេឌីឌីគៀងគៀងប៉ះបាត់ទៅហើយចេញអាវុធដៃអាវុធពីឃៀនចាប់ផ្ដាំចេញបដាបដាហើយពីដែនមេងតុងមេងតុងចាប់លុបពោះទឹកមួយពីកន្លះក៏សូជេឌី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 ដែរចូលឌីឌីកន្លះក៏បង្គោលគៀវញាក់ទៅញាក់មកមិនទាន់ហ៊ានចេញកាប់ជើងក្រោមមួយចាប់កាប់លើចាលោកមួយវាយពោះទឹកទឹកទី3ចាប់ទឹកទី3រោងស្រីបាទស្វាគមន៍មកកាន់កម្មវិធី Mafai Cambodia ជាបន្តទៀតបាទសម្រាប់ការប្រកួតគូបាទទី2អញ្ចឹងគូនេះការប្រកួត5ទឹកបាទក្នុងទឹក3នាទីយើងមករូបភាពយូរយឺតនៅក្នុងទឹកទី3សិនបាទនេះបាទលោកឆ្វេងស្ដាំបាទមិញតង់តាត់វាយខាងលើរបស់សូជេឌីឌីបាទទឹកទី3ឯងបាទនៅសល់2ទឹកទៀតសម្រាប់អ្នកទាំងពីរណែបាទស្ដាំមួយដៃពេញបាទពីមេនតុងបាទរកចាំទស្សនាការប្រកួតទឹកបន្តអ្នកឲ្យទឹកចេញក្រៅសិនកែនៅគុណខ្មែរមកផ្អាយខេមរៀគូពិសេសអន្តរជាតិទី2ទឹកទី4 round 4ចាឥឡូវនេះសូមស្វាគមន៍មកកាន់ការប្រកួតគូពិសេសទី2ទឹកទី4ដែលចូលបោះ1បោះ2ដែលចូលគៀងគៀង2ដែនមេងតុងមេងតុងតាត់កាត់សងទៅវិញពីកន្លះកបង្គុលឃ្យូសូជេឌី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 ញ៉ាក់មួយញ៉ាក់ពីរជាបន្តទៀតបន្តព្យាយាមធាក់ទប់មួយពីសូជេឌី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 នៅតែដើរចូលចាចង្វាក់ចាប់ផ្ដើមធ្លាក់សម្រាប់ទឹកទី4មិនទាន់ក៏ជ្រោដោយទឹកមុនមុនឡើយនៅតែបន្តបោះមួយបោះពីរពីកន្លះកបង្គុលឃ្យូច្រាច់ជន្ទោត្រមិចមិះផត់មកពីសំណាក់កន្លះកបង្គុលក៏រហំវៃក្មេងរបស់យើងចាដែនមេងតុងដែលមកពីក្លឹបគុនខ្មែរដែនសមុទ្រអឡារីបោះកណ្ដាប់ដៃស្រាលស្រាលពីសូជេឌីឌីមកពីដរិងគុនខ្មែរព្យាយាមបេះកណ្ដាប់ដៃបានធ្ងន់មួយតែម្ដងចាលុកចលោចាប់ចាប់បេះផ្លែសដាបានមួយពីសូជេឌីឌីឆ្វេងមួយទៀតពីសូជេឌីឌីលុកឆ្វេងចាកណ្ដាប់ដៃឆ្វេងបេះមួយបេះពីរអាយយទៅហើយអត់បញ្ហាងើបមកវិញលឿនលឿនផ្លាត់ចន្ទោបន្តិចដៃចូលជាបន្តទៀតញាក់មួយលោកវងប្រចាំងកណ្ដាប់ដៃស្នែងក្រប៣ពីកន្លះកបង្គុលក្រហមបោះកណ្ដាប់ដៃសអនិចិតកណ្ដាប់ដៃស្ដាំមួយទៀតពីកន្លះកបង្គុលក្រហមសូជេឌីឌីដែរចូលសូជេឌីឌីលោកពោះទឹកមួយចាក់ជង្គង់ពេលណាទៅលោកបនំហើយក៏កោះច្លោបាត់ឆ្វេងដើរចូលបោះកណ្ដាប់ដៃស្ដាំបោះកណ្ដាប់ដៃស្ដាំមួយទៀតសូជេតាត់កាត់តឡាញ់មកជើងពីកន្លះកបង្គុលក្រហមចាប់ជាយមន្តលេងកណ្ដាប់ដៃពីសំណាក់កន្លះកោសូជេមកពីប្រទេសមីយ៉ាន់ម៉ាចាប់ផ្ញើវីដេអូនេះជូនទៅដល់លោកគ្រូសែនរ៉ាដេតដែលកំពុងតែទស្សនាផងដែរចានេះលោកឆ្វេងមួយដើរចូលជាបន្តទៀតដើរចូលថយបាត់តិចតិចឆ្វេងស្ដាំពីសូជេឌីឌីវាយពស់ទឹកបាត់មួយបាត់ពីរហើយក៏ដើរចូលបាត់កែងពីកន្លះកោដែរមីងតុងមីងតុងជាយមបាត់កែងបាត់កែងហើយក៏ចាក់ជង្គង់ពីសូជេឌីឌីវ៉ាវមិនធម្មតាសម្រាប់ការប្រកួតជួចចិត្តមែនតើចាលោកឆ្វេងមួយពីកន្លះកោសូជេឌីឌីតាត់កាត់ឆ្វេងស្វិញតាចូលបោះកណ្ដាប់ដៃចាពីគៀតពីសំណាក់កន្លះកោបង្គុលក្រហមវៃក្មេងចាដែនមេងតុងចាចលោឆ្វេងមួយហើយក៏លោកចលោឆ្វេងវិញពីសូជេឌីឌីចង្វាក់លះលឿនតែប៉ុន្តែទៅសើចាមេងតុងគាត់ទៅតឡាំងប្រកួតគាត់អាចស៊ូជាមួយសូជេបានឆ្វេងស្ដាំឆ្វេងស្ដាំជាបន្តទៀតពីសូជេឌីឌីចាកន្លះកោរុកនេះក៏វាយមិនធម្មតាដែរការប្រកួតកន្លងមកធ្លាប់បានផ្ដាច់គូប្រកួតម្ដងមកហើយណែនសោយពីក្រោមទៅទាត់កាប់តឡាញ់មកជើងពីគៀវព្យាយាមដើរចូលពីគៀវថយបច្ចេកទេសលុកឆ្វេងមួយពីក្រហមទៅវិញគាត់ឆ្វេងពីក្រហមដើរចូលបោះកណ្ដាប់ដៃពីគៀវវាយមួយវាយពីរវាយកណ្ដាប់ដៃទី3វាយកណ្ដាប់ដៃទី4ដ
ៅចូលសោយពីក្រុមពីស៊ូជេឌីឌីបេះផ្លែស្តាថែមមួយទៀតចន្លោឆ្វេងចន្លោឆ្វេងបោះស្តាំចន្លោឆ្វេងចន្លោឆ្វេងវៃស្តាំជាយមដៅចូលជាបន្តលោកឆ្វេងមួយបោះកណាប់ដៃឆ្វេងមួយទៀតថយតិចតិចពីដានមេងតងយ៉ាងម៉េចហើយមេងតងមេងតងកៀងក្បាច់ហើយចុចទី4 End up round 5 Cambodia ជាបន្តទៀតដែលទទួលបានការឧបត្ថម្ភធំបាទពី Cambodia វារូបភាពយឺតនៅក្នុងទឹកទី4បាញ់មិញនេះបាទស្វាត់ស្វាញបាទតានតឹងបាទសម្រាប់អ្នកទាំងពីរ4ទឹកកន្លងទៅនេះរង្វង់ប្រចាំរបស់ Soul JDD បាទលោកដៃរបស់មេងតុងហ្នឹងក៏លឿនដែរបាទទៀបជាងឯងប៉ុន្តែដៃលឿនបាទតាត់មួយជើងរបស់ Soul JDD បាទរួចចាំទស្សនាការប្រកួតទឹកបន្តអ្នកឲ្យទឹកចេញក្រៅ Second Round មកវៃកម្ពុជាគូពិសេសទី2ទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់ Final Round ទីបំផុតការប្រកួតឈានចូលមកដល់ចាទឹកកាន់សេចក្តីហើយមិនដឹងថាកលាករកាត់ខ្លួនឯងឬក៏យ៉ាងណាបោះ1បោះ2រន្ទះជើងបែកទឹកឆៃលោកចលោឆ្វេងស្ដាំឆ្វេងស្ដាំវៃពោះទឹកពីបង្គោលខៀវបាត់កែងពីបង្គោលក្រហមប៉ះកណ្ដាប់ដៃពីកលាករចាដែនមេងតុងមេងតុងរវងបច្ច័នមេងតុងបោះកណ្ដាប់ដៃឆ្វេងស៊ូជេបោះឆ្វេងទៅវិញឆ្វេងស្ដាំឆ្វេងស្ដាំទាត់កាត់តដាច់មកជើងនៅតែបន្តព្យាយាមដើរចូលទាត់កាប់មកជើងទៀតកាត់សងទៅវិញពីស៊ូជេឌីឌីហើយក៏កញ្ជ្រោលកិច្ចលឿនលឿនលាលូនមែនតែនបាត់ពិសោធន៍ខ្ចីប៉ុន្តែគាត់វាយបានល្អចាដើរចូល1212បោះកណ្ដាប់ដៃពីស៊ូជេឌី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 នៅតែបន្តដើរចូលវាយពោទឹកកណ្ដាប់ដៃស្ដាំវិញទៅកន្លែងកោតែមេងតុងលោណាស់ចាក់ជង្គង់បួងទៅបួងមកកាប់ចាចាក់ជង្គង់ជាបន្តទៀតនៅតែបន្តដើរចូលពីឃ្យូតាត់កោះក្រោមមួយដើរចូលជាបន្តទៀតលោកឆ្វេងមួយឆ្វេងស្ដាំងុនងុនប៉ុន្តែអត់សំគាល់ដៅស្ដាយមែនទែនជាយមលោកឆ្វេងមួយចូលពីកន្លែងកបង្គោលឃ្យូដើរចូលពីកន្លែងកបង្គោលឃ្យូដើរចូលចាប់ជើងជាប់អត់បញ្ហាទស្សនាការប្រកួតដែនមេងតុងបោះកណ្ដាប់ដៃឆ្វេងដើរចូលបោះស្ដាំវិញបោះស្ដាំចូលពោះទឹកលោកជាពីក្រោមដំរីឆ្វៃផ្កាហើយក៏ដំរីឆ្វៃផ្កាទី2តែមិនតង់ថាអត់យកទេខ្ញុំមកចូលចិត្តគេឲ្យផ្កាអញ្ចឹងតាចូលជាបន្តទៀតពងពោះទឹកមួយកណ្ដាប់ដៃស្នែងក្របីព្យាយាមដែរចូលគឺជ្រុល1212លុកលើវាយក្រោមចាប់បន្តជាបន្តទៀតតាដែរចូលជាបន្តទៀតគោះឆ្វេងមួយបោះស្ដាំទៅវិញហើយក៏ព្យាយាមបន្តចូលបោះស្ដាំកណ្ដាប់ដៃស្ដាំមួយទៀតចាលុកឆ្វេងលុកស្ដាំបោះកណ្ដាប់ដៃស្ដាំមួយទៀតស៊ូជេឌីឌីចន្លោឆ្វេងទាត់ស្ដាំមួយសងទាត់ឆ្វេងទៅវិញបោះកណ្ដាប់ដៃពីដែនមេងតងមេងតងនៅតែដើរចូលដើរចូលទាត់កាត់ត្លាច់មកជើងលើសូនទៅផ្លាច់បោះរន្ទះជើងលើវិញរន្ទះជើងផ្ទុះសមត់ដើរចូលពីដែនស៊ូជេឌីឌីបោះពោះទឹកមួយស៊ូជេឌីឌីវាយឆ្វេងវាយស្ដាំវាយមុខឆ្វេងមួយទៀតលុកឆ្វេងមួយទៀតទាត់កាត់ស្ដាំមួយទៀតស៊ូជេឌីឌីបែឆ្វេងមួយបែស្ដាំមួយហើយក៏លុកទៅលុកមកវាយពោះទឹកជាយមបន្តលេងកណ្ដាប់ដៃរងវងព្រះច័ន្ទលុកឆ្វេងមួយទៀតពីកន្លែងកបង្គោលក្រហមទាត់ចាប់ជើងជាប់ទៅហើយមកជើងនេះចាដាច់ចន្ទល់អស់អាលីងសណ្ឋានការប្រកួតជាបន្តទៀតដែរចូលពីស៊ូជេឌីឌីវាយមួយវាយពីររង្វង់បច្ច័នកណ្ដាប់ដៃស្នែងក្របីពីក្រហមវាយមួយវាយពីពីស៊ូជេឌីឌីវាយពោះទឹកពីឌីឌីវាយរង្វង់បច្ច័នពីឌីឌីថយតិចតិចពីដែនមេងតុងវាយឆ្វេងមួយពីឌីឌីបោះកណ្ដាប់ដៃពីឌីឌីទី5 finish round 5មែនបាទ5ទឹកយ៉ាងស្វិតស្វាញបាទសម្រាប់គូមិត្តភាពអន្តរជាតិបាទកម្ពុជាមីយ៉ាន់ម៉ានេះអរគុណភាពយឺតៗនៅក្នុងទឹកទី5បាញ់មិញបងប្អូនបាទបាទបាទស៊ូមែនតើបាទសម្រាប់អ្នកទាំងពីរបាទជាមួយលទ្ធផលថាខ្ញុំស៊ូឯងចុះ5ទឹកពេញនេះរហូតតែកន្លែងដកដង្ហើមមិនឃើញបងបាទតាមចូលមែនតើសំខាន់ឲ្យតែកលាករវាយល្អខ្ញុំថាទី3ដាច់បំពង់កចោលបាទសូជេឌីឌីគាត់វែងបាទដៃជើងវែងចាំមិនបាត់ដឹងថាវែងបាទឈរចិត្តខ្ញុំតែខ្លីហ្នឹងចាប៉ិនគ្នាបាទមើលដល់វែងហ៎បាទបាទសាឡអមែនតើសាមេងតុងបាទខៀវឬក្រហមបងប្អូនបាទក្រហមឬខៀវផ្ដល់ទូនទីជូនទៅដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ
គូនេះត្រូវឲ្យខ្ញុំមែនចាសូមអរគុណកីឡាករបង្គោលខៀវស៊ូជេឌីឌីកីឡាករបង្គោលក្រហមដែនមេងតុងដល់ជំទុំបាទសូមអរសាទរដល់កីឡាករបង្គោលខៀវស៊ូជេឌីឌីဆိုတော့အလုံးရဲ့အမြင်မျိုးကမ္ဘာမဝင်အောင်ဆွေးနွေးပေးသွားလို့ရပါတယ်။ MMA နဲ့ပတ်သက်တဲ့သတင်းအကြောင်းအရာတွေကိုအချိန်နဲ့တပြေးညီတင်ဆက်ပေးနေရမလို့ကျွန်တော်ရဲ့ YouTube channel လေးကိုလည်း like and subscribe လုပ်တော့ပေးဖို့အားလုံးကိုတောင်းဆိုလိုက်ပါတယ်။အားလုံးကျေးဇူးတင်ပါတယ်။